ប្រស៊ីអនុម័តច្បាប់រដ្ឋបន្តឹងការផ្សព្វផ្សាយនិងការបញ្ចេញមតិនៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមនៅថ្ងៃទី29ខែកក្កដាគណៈកម្មាធិការសភាឌូម៉ានៃសហព័ន្ធរុស្ស៊ីស្ដីពីគោលនយោបាយព័ត៌មានបានអនុម័តការផ្លាស់ប្តូរចំពោះច្បាប់ស្ដីពីទំនាក់ទំនងការផ្លាស់ប្តូរទាំងនេះនឹងផ្ដល់អំណាចដល់ប្រធានាធិបតីនៅក្នុងការដាក់កំហិតទៅលើព័ត៌មាននានានៅលើប្រព័ន្ធផ្សព្វផ្សាយគោលបំណងដែលបានបែងចែកការរឹតបន្តឹងនេះដើម្បីការពារគោលការណ៍ស្នូលនៃសន្តិភាពរដ្ឋធម្មនុញ្ញរបស់រុស្ស៊ីរក្សាក្រមសីលធម៌ការពារសិទ្ធិនិងផ្ដល់ផលប្រយោជន៍ស្របច្បាប់រួមទាំងធានាការការពារជាតិនិងសន្តិសុខជាតិនៅក្រមច្បាប់របស់រុស្ស៊ីដែលមានស្រាប់សិទ្ធិអំណាចក្នុងការដាក់កម្រិតព័ត៌មានបែបនេះត្រូវបានគ្រប់គ្រងដោយច្បាប់សហព័ន្ធដែលត្រូវបានបង្កើតនិងអនុវត្តដោយស្ថាប័ននីតិបញ្ញត្តិដែលមិនពាក់ព័ន្ធទៅនឹងផ្នែកប្រតិបត្តិដែលដឹកនាំដោយប្រធានាធិបតីវិសោធនកម្មដែលបានធ្វើឡើងក៏បានផ្ដល់អំណាចដល់ Roskomnadzor ដែលជាទីភ្នាក់ងារសហព័ន្ធរុស្ស៊ីទទួលខុសត្រូវក្នុងការត្រួតពិនិត្យនិងហាមឃាត់លើប្រព័ន្ធផ្សព្វផ្សាយដើម្បីគ្រប់គ្រងបណ្ដាញទំនាក់ទំនងសង្គមហើយវាក៏នឹងអនុញ្ញាតឲ្យពួកគេដកចេញនៅព័ត៌មានដែលចាត់ទុកថាត្រូវបានហាមឃាត់ដោយពឹងផ្អែកទៅលើសំណើរបស់រដ្ឋអាជ្ញារុស្ស៊ីនិងអគ្គវិរិយអាជ្ញារងប្រសិនបើវិសោធនកម្មទាំងនេះត្រូវបានអនុម័តដោយសភាឌូម៉ាយ៉ាងពេញលេញហើយក្រោយមកបានឆ្លងកាត់ដំណើរការនីតិបញ្ញត្តិរបស់រុស្ស៊ីរួចរាល់ប្រធានាធិបតីវ្លាឌីមៀរពូទីននឹងទទួលបានសិទ្ធិអំណាចដោយផ្ទាល់ក្នុងការកំណត់ថាតើសកលភាពនិងមតិបែបណាដែលអាចអនុញ្ញាតបាននៅក្នុងប្រព័ន្ធផ្សព្វផ្សាយព័ត៌មានរបស់រុស្ស៊ីវិសោធនកម្មនឹងផ្ដល់ឲ្យវិមានក្រុមឡាំងនៅមូលដ្ឋានច្បាប់មួយដើម្បីបង្កើនការគៀបសង្កត់ទៅលើវិហាសាសដែលខ្លួនមិនចង់បានការគៀបសង្កត់នេះត្រូវបានអនុវត្តដោយប្រើស្លាកមិនច្បាស់លាស់និងទូលំទូលាយដើម្បីចាត់ថ្នាក់ក្រុមឬអាកប្បកិរិយាមួយចំនួនដែលពួកគេមិនចង់បានថាជាការប្រឆាំងដែលបង្កើតអស្ថិរភាពដល់រដ្ឋរុស្ស៊ីគណៈកម្មាធិការគោលនយោបាយព័ត៌មាននៃសភាឌូម៉ាក៏បានគាំទ្រផងដែរនៅវិសោធនកម្មដែលបានស្នើឡើងនាពេលថ្មីៗនេះដែលតម្រូវឲ្យម្ចាស់គណនីបណ្ដាញសង្គមដែលមានអ្នកតាមដានច្រើនជាង 10,000 នាក់នៅលើគេហទំព័រប្រព័ន្ធផ្សព្វផ្សាយសង្គមរួមទាំង YouTube ដើម្បីផ្ដល់ព័ត៌មានតខ្លួនរបស់ពួកគេទៅកាន់ Roskomnadzor ដែលជាភ្នាក់ងារត្រួតពិនិត្យរបស់សហព័ន្ធរុស្ស៊ីបន្ថែមលើនេះអាជ្ញាធររុស្ស៊ីក៏កំពុងព្យាយាមគ្រប់គ្រងសកលភាពទៅលើជនចំណាក់ស្រុកផងដែរដែលជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងរបស់សហព័ន្ធក្នុងការគ្រប់គ្រងព័ត៌មានពួកគេកំពុងស្នើឲ្យបង្កើតលេខកូដសម្រាប់ជនចំណាក់ស្រុកដែលនឹងតម្រូវឲ្យជនចំណាក់ស្រុកទីនោះទទួលយកប្រពៃណីវប្បធម៌ភាសាច្បាប់និងទំនៀមទម្លាប់របស់រុស្ស៊ីគំនិតនៃទំនៀមទម្លាប់ដែលអាចទទួលយកបាននេះគឺមានគោលអំណងធ្វើឲ្យក្រុមជ្រុលនិយមមួយចំនួនរបស់រុស្ស៊ីមានការពេញចិត្តអនុប្រធានសភាឌូម៉ាលោកស្រីអេរីណាយ៉ារូវ៉ាយ៉ាបាននិយាយថាគណៈកម្មាធិការឌូម៉ាបានបញ្ចប់សំណើគោលនយោបាយការធ្វើចំណាក់ស្រុកថ្មីតែមានគោលអំណងបង្ក្រាបប្រឆាំងនឹងការធ្វើអន្តរប្រវេសន៍ខុសច្បាប់និងឯកសារមិនពិតសំណើដែលបានស្នើនេះតម្រូវឲ្យគណនីបណ្ដាញផ្សព្វផ្សាយសង្គមដែលមានអ្នកតាមដានចាប់ពី 10,000 នាក់ឡើងទៅគឺត្រូវតែបង្ហាញអត្តសញ្ញាណរបស់ពួកគេហើយក៏បានកំណត់ផងដែរចំពោះជនចំណាក់ស្រុកក្នុងការទិញស៊ីមកាតមិនឲ្យលើសពី10នៅក្នុងមួយនាក់ការរឹតបន្តឹងនេះមានគោលបំណងរារាំងសមត្ថភាពរបស់សហគមន៍ជនចំណាក់ស្រុកក្នុងការទទួលបានលេខទូរស័ព្ទជាច្រើនដែលជនចំណាក់ស្រុកខុសច្បាប់តែងតែប្រើដើម្បីស្វែងរកការងារមួយចំនួននៅក្នុងប្រទេសរុស្ស៊ី ការវិវត្តនៅក្នុងសមរភូមិជួរមុខកាលពីថ្ងៃទី29ខែកក្កដានេះពលទាហានអ៊ុយក្រែនម្នាក់បានរាយការណ៍ថាកងកម្លាំងរុស្ស៊ីបានដណ្ដើមយកភូមិសំខាន់សំខាន់ចំនួន2នៅក្នុងតំបន់ Donetsk ភាគអង្កើតនៃប្រទេសអ៊ុយក្រែនការវិវត្តនេះបានកើតឡើងបន្ទាប់ពីការវិប្រហារឥតចប់ឈរដែលជាផ្នែកមួយនៃការវិប្រហារយ៉ាងខ្លាំងនៅក្នុងរដូវក្តៅរបស់វិមានក្រំឡាំងដើម្បីគ្របដណ្ដប់ទៅលើសមរភូមិការពារនៅទីនោះនៅក្នុងអបាទ្វីហេតដាច់ដឡែកមួយសេវាសន្តិសុខអ៊ុយក្រែន SBU តាមសេចក្តីរាយការណ៍បានកំណត់គោលដៅទៅលើស្ថានីយ៍អគ្គិសនីជាច្រើននៅក្នុងតំបន់ខើសរបស់ប្រទេសរុស្ស៊ីដែលនាំឲ្យមានការដាច់ភ្លើងនៅទូទាំងតំបន់ការអះអាងទទួលខុសត្រូវនេះ
បានធ្វើឡើងបន្ទាប់ពីរុស្ស៊ីបានប្រកាសថាខ្លួនបានស្ទាក់ចាប់និងទប់ស្កាត់ការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើករបស់អ៊ុយក្រែនដែលបានកើតឡើងពេញមួយយប់លោកអូឡេឈូសប្រធានកងពលតូចមេកានិកដាច់ដែលឡាយទី47របស់អ៊ុយក្រែនបាននិយាយថាកងកម្លាំងរុស្ស៊ីបានប្រឹងប្រែងជាបន្តបន្ទាប់ដើម្បីដណ្ដើមយកភូមិវ៉ៃឆេនិងប្រូរេសយោងតាមប្រធានកងពលតូចរុកនេះរុស្ស៊ីបានដាក់ពង្រាយកងទ័ពជាច្រើនដែលពំធ្លាប់មានឲ្យចូលរួមទៅក្នុងការវាយលុកពិសេសមួយនេះថ្មីៗនេះក្រសួងការបរទេសរុស្ស៊ីក៏បានប្រកាសដែរថាខ្លួនបានទទួលការគ្រប់គ្រងទៅលើភូមិវ៉ៃឆេនិងប្រូរេសទោះបីជាយ៉ាងណាក៏ដោយអគ្គសេនាធិការអ៊ុយក្រែនមិនបានចេញសេចក្តីថ្លែងការណ៍ផ្លូវការបញ្ជាក់ឬបដិសេធទៅលើការអះអាងនេះនោះទេភូមិដែលត្រូវបានដណ្ដើមគឺស្ថិតនៅចម្ងាយ30គីឡូម៉ែត្រភាគពាយ័ព្យនៃទីក្រុងអាឌីវីកាតំបន់ដូណេសដែលកងកម្លាំងរុស្ស៊ីបានដណ្ដើមកាលពីខែកុម្ភៈបន្ទាប់ពីការប្រយុទ្ធគ្នាដ៏រ៉ាំរ៉ៃមួយហើយជ័យជម្នះនេះគឺជាសមិទ្ធផលដ៏សំខាន់ចុងក្រោយរបស់រុស្ស៊ីនៅក្នុងសង្គ្រាមដែលកំពុងបន្តតែពេលនេះបានឈានចូលដល់ឆ្នាំទី3ការវាយលុកដ៏ខ្លាំងក្លារបស់រុស្ស៊ីដែលគ្រប់គ្រងដោយចំនួនយោធាដ៏សន្ធឹកសន្ធាប់រួមទាំងសម្ភារៈយោធានិងសពាវុធបានដាក់សម្ពាធជាបន្តបន្ទាប់ដល់កងកម្លាំងអ៊ុយក្រែនឲ្យដកថយពីទីតាំងការពាររបស់ពួកគេហើយយុទ្ធសាស្ត្រដកថយនេះត្រូវបានធ្វើឡើងដើម្បីការពារអាយុជីវិតរបស់យោធាអ៊ុយក្រែនពីការចាប់ខ្លួនឬការសម្លាប់លោក Alexander Sisin មេបញ្ជាការកងវរសនាតូចនៃកងពលតូចទី47បានបញ្ជាក់ប្រាប់ប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកថាកងកម្លាំងរុស្ស៊ីពិតជាបានដណ្ដើមយកភូមិទាំងនោះពិតមែនលោកបានចាត់ទុកការបរាជ័យរបស់អ៊ុយក្រែនដោយសារតែកត្តាជាច្រើនរួមទាំងការវឹកវើកងទ័ពមិនគ្រប់គ្រាន់ជំនាញរបស់មន្ត្រីមានកម្រិតសិលធម៌ទាបនិងការកង្វះអាវុធដែលមានប្រសិទ្ធភាពប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានចុះទៅពិនិត្យដោយផ្ទាល់កាលពីថ្ងៃច័ន្ទទី29ខែកក្កដានៅតំបន់ជួរមុខនៃទីក្រុងវ៉ៃឆានក្នុងតំបន់ខាគៀវភាគឦសានដែលជាប់នឹងព្រំប្រទល់ជាមួយនឹងរុស្ស៊ីតែកងកម្លាំងរុស្ស៊ីបានព្យាយាមម្ដងហើយម្ដងទៀតដើម្បីទម្លុះផ្នែកនៃព្រំដែននេះថ្មីៗនេះទីក្រុងមូស្គូក៏បានបើកការវាយលុកថ្មីទៅកាន់តំបន់ភីកាំងជើងដោយបានរញ្ច្រានយ៉ាងខ្លាំងរហូតដល់10គីឡូម៉ែត្រចូលទៅក្នុងទឹកដីរបស់អ៊ុយក្រែនទោះបីជាមានការឈានទៅមុខដំបូងយ៉ាងឆាប់រហ័សក៏ដោយក៏យោធាអ៊ុយក្រែនបានទប់ទល់ទៅនឹងការវាយប្រហារនេះយ៉ាងមានប្រសិទ្ធភាពដោយបានបញ្ឈប់ការវិវត្តរបស់សត្រូវជាពិសេសក្នុងគោលដៅឆ្ពោះទៅកាន់ទីក្រុងវ៉ៃឆានក្នុងរយៈពេល24ម៉ោងមុនយោធាអ៊ុយក្រែនបានរាយការណ៍ថារុស្ស៊ីបានធ្វើការវាយឆ្មក់តាមអាកាសជាច្រើននៅតាមបណ្ដោយព្រំដែនហើយអ៊ុយក្រែនក៏បានការពារប្រឆាំងទៅនឹងការវាយប្រហាររបស់រុស្ស៊ីចំនួន6លើកដោយជោគជ័យនៅជិតតំបន់វ៉ៃឆាននិងភូមិហូលីបកខណៈពេលដែលរុស្ស៊ីបន្តការវាយលុករបស់ខ្លួននៅភាគខាងកើតដូណេតការរុលចូលទៅក្នុងតំបន់ខាគៀវកំពុងធ្វើឲ្យកងកម្លាំងការពារដែលមានចំនួនស្ទុយស្ដើងរបស់អ៊ុយក្រែនត្រូវការការពង្រឹងបន្ថែមជាបន្ទាន់យ៉ាងណាមិញដោយសារតែមានការអនុញ្ញាតពីសម្ព័ន្ធមិត្តរបស់ខ្លួនអ៊ុយក្រែនបានប្រើប្រាស់សពាវុធរបស់ប្រទេសលោកខាងលិចដោយបានប្រយុទ្ធនៅក្នុងទីក្រុងខាគៀវដោយមានប្រសិទ្ធភាពក្នុងការបញ្ឈប់ការរីកចម្រើនរបស់រុស្ស៊ីបន្ថែមទៀតនៅក្នុងតំបន់លោកស្លេនស្គីក៏បានធ្វើដំណើរទៅកាន់តំបន់ដឺហាឈីនិងផូក្រូសដែលតំបន់ទាំងពីរនេះបានស៊ូទ្រាំទៅនឹងការវាយប្រហារដោយគ្រាប់មីស៊ីលនិងគ្រាប់បែកទំនើបទំនើបរបស់រុស្ស៊ីជាច្រើនកងកម្លាំងរុស្ស៊ីបាននឹងកំពុងផ្លាស់ប្តូរនិងបង្កើនគ្រោះថ្នាក់នៅជិតតំបន់ផូក្រូសដោយបង្កជាផលវិបាកដល់ផ្លូវគត់គង់ដ៏សំខាន់ទៅកាន់ទីក្រុងផ្សេងៗដែលកាន់កាប់ដោយអ៊ុយក្រែនទោះបីជាមានកិច្ចខិតខំប្រឹងប្រែងរបស់កងកម្លាំងអ៊ុយក្រែនដើម្បីរក្សាការគ្រប់គ្រងក៏ដោយក៏គ្រោះថ្នាក់នៅតែមានកើតឡើងដែលបានជំរុញឲ្យអ្នកស្រុកនៅក្នុងតំបន់ផូក្រូសជាច្រើនបានចាកចេញដោយសារតែការភ័យខ្លាចចំពោះសុវត្ថិភាពរបស់ពួកគេយោងតាមអគ្គសេនាធិការរបស់អ៊ុយក្រែនការប៉ះទង្គិចគ្នាកាន់តែខ្លាំងបានផ្ទុះឡើងនៅជិតតំបន់ផូក្រូសក្នុងរយៈពេល24ម៉ោងមុនដែលបណ្ដាលឲ្យមានការវាយប្រហាររបស់រុស្ស៊ីចំនួន52លើកស្ថិតនៅចម្ងាយប្រហែលជា113ម៉ែត្រពីជួរមុខផូក្រូសបានប្រឈមមុខនឹងភាពចលាចលជាបន្តបន្ទាប់ពីការបាញ់ផ្លោងគ្នាទៅវិញទៅមកដោយកំភ្លើងធំនិងក្របបែកមន្ត្រីមូលដ្ឋានបានព្រមានថាប្រសិនបើស្ថានភាពនៅតែអាក្រក់ប្រជាពលរដ្ឋកាន់តែច្រើននិងបង្ខំចិត្តបោះបង់ផ្ទះសម្បែងរបស់ពួកគេ
ោះបីជាមានការវិប្រហាជាបន្តបន្ទាប់ក៏ដោយក៏អ៊ុយក្រែននៅតែបដិញ្ញាចិត្តក្នុងការដណ្ដើមយកមកវិញនៅទឹកដីដែលរុស្ស៊ីបានកាន់កាប់ដោយខុសច្បាប់ចាប់តាំងពីការឈ្លានពានទ្រង់ទ្រាយធំរបស់រុស្ស៊ីនៅចុងខែកុម្ភៈឆ្នាំ2022